តាមពិតយើងគួរឲ្យអាណិតដើមឈើផ្ដាល់នៅជំរោកឬក៏មឡប់ពេលដែលមនុស្សត្រូវកម្ដៅថ្នាក់ជួតទៅជ្រោកចុងក្រោយដើមឈើខ្លះត្រូវបានមនុស្សនឹងជ្រោកហើយកាប់វាថែមគួរឲ្យអាណិតនៅកន្លែងទៅនឹងហើយយើងគិតថាដើមឈើមានជីវិតដែរអត់មានដើមឈើម្ដងមានជីវិតមួយទេមានមនុស្សយើងមានជីវិតដែរទេមានតម្លៃដូចគ្នាចឹងយើងដាំដើមឈើម្ដងដូចយើងឲ្យជីវិតមនុស្សម្នាក់ដែរដូចជាយើងឲ្យជីវិតមួយដែរមែនអត់អត់តាំងចិត្តដាំទាំងអស់គ្នាបើផ្ទះយើងមានកន្លែងតិចយើងដាំទៅតាមតិចព្រោះដើមឈើនេះវាផ្ដល់គេហៅថាសេចក្តីសុខដល់យើងច្រើនណាស់ហើយដើមឈើនេះបើសិនជាតាមដែលខ្ញុំកណាថាភាពធ្លាប់ជួបប្រទេសហើយថ្ងៃមួយហ្នឹងគឺពេលដែលរៀននៅសិង្ហបុរីពេលដែលចេញម៉ោង5អញ្ចឹងគឺខាងសាលាហ្នឹងគេហៅម៉ណែនាំស្មានទោះគេមិនចុះមកក្រៅមកមកកន្លែងប្រោគេទៅគេប្រាប់ថាដើមឈើឲ្យសម្លឹងមើលដើមឈើមនុស្សយើងបើសិនជាអត់កាត់សក់ទេស្ត្រីស្ត្រឹងដូចគ្នាដើមឈើបើសិនជាយើងអត់លម្អយើងអត់កាត់មែកឲ្យល្អទេគឺស្ត្រីស្ត្រឹងដូចគ្នាអញ្ចឹងបានដើមឈើនៅសិង្ហបុរីនោះសឡូនសឡូនល្អមែនទែនហើយខ្ញុំក៏ដាក់ថាភាពក៏មិនបានគិតថាដាំទៅកន្លែងនេះដែរសំបីនៅប្រទេសឥណ្ឌាដើមថ្នោតដាំលើកដំបូង2000ដើម2000ដើមមានប្រសង់ចូលរួមជាង100អង្គដែរហើយចាញ់មកពីនោះមកដាំនៅប្រាសាទត្រៃឆ្នាំតំបញ្ឆ្នាំ6ហើយឆ្នាំតំបញ្ឆ្នាំតំបញ្បានប្រសង់មកចូលរួមនឹងហើយបានប្រសង់មកចូលរួមនៅកន្លែងនឹងច្រើនទៀតហើយនៅក្នុងថ្ងៃទី9នេះយើងគិតថាចំនួនប្រសង់500អង្គ500អង្គហើយនឹងពុទ្ធបរិស័ទបូករួមចឹងពេលណាដែលប្រសង់លោកចូលរួមគិតថាសន្ទុះល្អណាស់យើងជាប្រទេសកាន់ព្រះពុទ្ធសាសនាព្រះពុទ្ធដែលព្រះអង្គត្រាស់ដឹងគឺត្រាស់ដឹងទៅតាមក្របដើមឈើអត់បានត្រាស់ដឹងទៅលើអូតែលណាទេចឹងយើងគួរតែនាំគ្នាដាំដើមឈើឲ្យបានច្រើនឲ្យស្រឡាញ់ជីវិតយើងប្រពន្ធណាស្រឡាញ់ដើមឈើដូចគ្នាប្រពន្ធនឹងដែរសូមចូលរួមអបអរសាទរនៅកន្លែងនេះស្រឡាញ់ជីវិតយើងប៉ុណ្ណាសូមអោយស្រឡាញ់ជីវិតដើមឈើដោយជីវិតយើងដែរសូមអបអរសាទរម្ដងទៀតមានជំងឺដូចយើងមនុស្សយ៉ាងដែរណាមានជំងឺមានសត្វស៊ីមានជំងឺពុកឬក៏ស្អីអញ្ចឹងអាធរបរាមើលដើមឈើណាចាស់ចាស់ដែលមានជំងឺអញ្ចឹងយើងព្យាបាលដែរហើយវានៅបានយូរវែងទៅមុខតទៅទៀតអញ្ចឹងក្មួយមួយដឹងថាអត្តប្រយោជន៍នៃដើមឈើវាយ៉ាងមិនខ្លះណាហ៊ានអាហ្នឹងសំណួរលោកគ្រូហែដាក់ណាអត្តប្រយោជន៍នៃដើមឈើណាហ្នឹងហើយយើងដឹងទៅអស់គ្នាអត្តប្រយោជន៍នៃកាកនៃដើមឈើណាជួយតេទៀងទឹកភ្លៀងជួយស្រូបទឹកភ្លៀងកុំឲ្យហូរច្រោះដីអីជាដើមហ្នឹងឯងណាការពារខ្យល់ការពារអីហ្នឹងឯងអញ្ចឹងអត្តប្រយោជន៍នៅទីនេះសម្រាប់តំបន់ប្រាសាទហ្នឹងគឺដើមឈើនិយាយទៅនៅជុំវិញប្រាសាទណាវាជាផ្នែកមួយនៃទេសភាពវប្បធម៌បានថាវប្បធម៌របស់ជនជាតិខ្មែរយើងណាមានដើមឈើចម្រុះដើមឈើអីខ្លះប្រាសាទមានអីទៅដើមឈើនៅតំបន់ប្រាសាទគឺដូចនិយាយមិញខ្លះជួយក្នុងការទប់ខ្យល់ណាកុំឲ្យខ្យល់វាបក់ខ្លាំងទៅប្រាសាទណាការពារប្រាសាទជាងដែរណាការពារប្រាសាទហើយអីដែលសំខាន់មួយទៀតដែលអ្នកស្រាវជ្រាវគាត់រកឃើញណាអ្នកស្រាវជ្រាវគាត់រកឃើញនឹងឯងគឺឲ្យកម្ដៅថ្ងៃចាំងមកដរិទ្ធ
ទัวវាស្រូបជួយស្រូបកម្ដៅពីកុំឲ្យប្រាសាទហ្នឹងកាលណាកម្ដៅវាចាំងដរិចទៅនឹងប្រាសាទវាធ្វើឲ្យថ្មហ្នឹងជាពិសេសតំបន់គេហៅថាអាស៊ីរបស់យើងអាស៊ីអាគ្នេយ៍របស់យើងប្រទេសកម្ពុជាក្តៅឲ្យសើមមានភ្លៀងណាត្រូពិកហ្នឹងយើងរៀនភូមិវិទ្យាយើងរៀនអីយើងដឹងឲ្យតំបន់ត្រូពិកក្តៅសើមមានភ្លៀងអញ្ចឹងកាលណាកម្ដៅដែលវាអេវា expose មកដែលវាចាំងមកដរិចខ្លាំងហ្នឹងជាមួយនឹងសំណើវាអាចធ្វើឲ្យពុកផុយខ្លាំងអញ្ចឹងដើមឈើវាជួយស្រូបកម្ដៅស្រូបកម្ដៅហ្នឹងកុំឲ្យថ្មប្រាសាទហ្នឹងលះពុកផុយឬអីណាអញ្ចឹងនិយាយពីអាហ្នឹងចៃពីអត្ថប្រយោជន៍អញ្ចឹងអើពូនិយាយមួយទៀតឲ្យយើងយល់ដែរគឺតំបន់យើងឃើញនេះមានផ្នែកមួយចំនួនដែលដើមឈើវានៅសល់យើងឃើញហ្នឹងប៉ុន្តែផ្នែកមួយចំនួនដើមឈើហ្នឹងវាបានត្រូវបានគេកាប់និព្រានណាត្រូវបានងាប់ឬក៏ត្រូវបានគេឈូសឆាយជាកម្មសិទ្ធិអីអីយ៉ាងទៅអញ្ចឹងវាធ្វើឲ្យខូចខាតនៅដើមឈើទាំងអស់ហ្នឹងដែលវាអាចផ្ដល់នូវផលអវិជ្ជមានមកដល់ប្រាសាទដែលពូនិយាយថាដើមឈើមានសារៈសំខាន់អីចំពោះប្រាសាទហ្នឹងហើយក្រៅពីចំពោះប្រាសាទដើមឈើក៏មានអត្ថប្រយោជន៍ដល់មនុស្សយើងយើងដឹងអត្ថប្រយោជន៍នៃដើមឈើដល់មនុស្សណាគឺវាជួយអីខ្លះណាដល់យើងទាំងអស់គ្នានេះពេលដែលយើងក្តៅយើងរត់ទៅដល់ដើមឈើណាអត់មានរត់ទៅដល់ណាទេគឺរត់ទៅដល់ដើមឈើណាវាផ្ដល់លោកដល់ឯការពារអាយុជីវិតរបស់យើងមនុស្សទាំងមនុស្សទាំងសត្វទាំងមនុស្សទាំងសត្វអញ្ចឹងសំខាន់ណាស់ដើមឈើអញ្ចឹងមនុស្សមួយចំនួនគេជាអ្នកកាត់ដើមឈើគេអ្នកជាអ្នកផ្លាស់ដើមឈើប៉ុន្តែយើងទាំងអស់គ្នាជាពិសេសក្មួយក្មួយថ្ងៃនេះបង្ហាញឆន្ទៈមួយទឹកចិត្តមួយដែលល្អណាដែលជាគំរូយើងទូជសោះណាប៉ុន្តែយើងធ្វើជាគំរូដល់មនុស្សចាស់មួយចំនួនដែលកាត់ដើមឈើណាអញ្ចឹងយើងដាំដើមឈើមួយដើមនេះមានអត្ថប្រយោជន៍ណាអត្ថប្រយោជន៍មានអត្ថន័យជ្រាលជ្រៅចំពោះខ្លួនយើងចំពោះសង្គមយើងទាំងមូលណាហើយអាហ្នឹងវាគឺជាមរតកតកូនតចៅដល់មនុស្សចំនួនក្រោយតទៀតយ៉ាងពូគាត់មានណាបាទជាដាវក្មួយក្មួយគ្នាប៉ុណ្ណឹងអញ្ចឹងថ្ងៃនេះគេថាគួរគួរឃើញមានព្រះគាត់និមន្តមកជាមួយយើងជាយ៉ាងអាចនិយាយបានថាឥឡូវព្រះអង្គជន់មួយព្រៃឈើមួយសំខាន់ដែរព្រោះខ្ញុំដាំមួយគាត់ពីរដងហើយលោកមុនគាត់បានព្រះអង្គបានដាំបាន2000ដើមឥឡូវនេះព្រះអង្គចូលរួមមួយក្មួយក្មួយទៀតបាន2000ដើមទៀតព្រះអង្គបាន4000ដើមហើយព្រះអង្គថ្ងៃខែក្រោយនោះថ្ងៃ9នោះព្រះអង្គដើមដាំ5000ដើមទៀតណាបាទហើយនៅថ្ងៃទី24ទៀតព្រះអង្គគៀងគររមហាជនក៏ដូចជាអាញាធរអចរាក៏គររមហាជនទាំងសាសានុសិស្សទាំងស្ដាយឯកជនទាំងប្រជាជនទាំងមន្ត្រីរាជការដើម្បីចូលរួមទាំងអស់គ្នាចឹងដើម្បីដឹងពីអត្ថប្រយោជន៍ដឹងពីគុណតម្លៃនៃដើមឈើណាហើយបើសិនជាយើងអត់ចូលរួមទេអាជ្ញាធរអន្តរជាតិចង់ដាំមួយឆ្នាំ40000ដើមអត់បញ្ហាទេជីកដាក់គ្រប់ទាំងកន្លែងប៉ុន្តែអត់ន័យអត់មានន័យឯងដាំម្នាក់ឯងអត់មានន័យអីអត់មានការចូលរួមជាពិសេសអត់បានយកការស្រឡាញ់អញ្ចឹង
យើងគឺជាអ្នកពិតប្រាកដមួយអ្នកដែលមានអង្គការមួយពិតប្រាកដចំពោះការថែរក្សាបរិស្ថានជាពួកប្រៃឈើនឹងចឹងពូពូអរគុណមួយមួយទាំងអស់គ្នាដែលបានចូលរួមនៅពេលនេះសង្ឃឹមថា2000ដើមធ្វើឡើងលឿនហើយរហ័សហើយស្អាតទៀតយេ